នេះបងប្អូនចាំចាំត្រីយើងជីកចិនរោចិនរោ1ម៉ែត្រតក្រមរួចហើយយើងតទឹងតទឹង2ម៉ែត្រនៅបណ្ដោយបណ្ដោយ20ម៉ែត្រជីក3ស្រះបងប្អូននេះត្រីត្រីនេះល្អល្អត្រីចាត្រីចិញ្ចឹមត្រីក្រហមនេះបងប្អូនមើលទាំងអស់នេះចាំមើលណានេះល្អមែនទេបងប្អូននេះឃើញណានេះការដែលទឹកដាក់ទូចទូចនេះដល់ពេលនេះតែប្រហែលថ្ងៃនេះធំលឿននេះមានទាំងខ្ចងនេះខ្ចងវាជិបមកតាមកពកជិបមកតាមកពកមកវាកើតជាមានកូនមានចៅតមកពីអត់បានដាក់ខ្ចងអត់បានដាក់អីទេដាក់យើងយកតែកពកមកដាក់មានខ្ចងដែរមានខ្ចងវានៅជិបមកតាមកពកហ្នឹងហើយខ្ចងល្អមែនទែនបងប្អូននេះ3ស្រះ3ស្រះនេះស្រះទុយទុយនេះហូបមិនងាយអស់ទេត្រីជីកងាយទេជីកបងប្អូនតែយើងជីកចំណាយពេលជីកឬយើងទិញកស៊ូកស៊ូខ្មៅខ្មៅឬហើយយើងយកមកក្រាលក្នុងលងដែលយើងជីកក្រាលហើយយើងដាក់ទឹកហ្នឹងឯងដាក់ទឹករួចដាក់ទឹកដាក់ទឹកពេលរួចចាំរួចយើងប្រឡែងត្រីប្រឡែងត្រីក្នុងស្រះឬយើងដាំស្មៅសិនក៏បានដាំស្មៅវាតាមខាងសិនរួចចាំប្រឡែងត្រីក៏បានយើងយកកពកយកអីមកដាក់ឬយើងហុំសណាញ់ផងបងប្អូននេះហុំខាងកុំអោយសัตว์វាមកស៊ីកូនត្រីយើងណាបើយើងមិនហុំអត់កើតទេសัตว์វាមកស៊ីកូនត្រីយើងអានេះកូនត្រីយើងធំហើយយើងវាអត់អីទេអត់សូវមានមកស៊ីមកចាប់ចឹងណាបើថាកូនត្រីយើងតូចៗសម្បូរសัตว์មកកវែលច្រើនកាយទឹកដាក់ថ្មីញ៉ាំបានថតចឹងណាហើយល្អអាត្រីក្រហមនឹងត្រីឆ្ងាញ់ណាបងប្អូនត្រីនេះឆ្ងាញ់ទិញយកមកដាក់ចាំមើលស៊ីចំណៃមាន3ស្រះខាងនោះពឿត្រីពឿខ្មៅលាយក្រហមបើខាងនេះក្រហមច្រើនខ្មៅលាយតិចចឹងលាយបែប1 2ចឹងខាងនោះវាមានដែរតែវាអត់សូវចេញអត់សូវផុសនេះវាខាងនេះចេញច្រើនណាស្រះកណ្ដាលស្រះទី3ស្រះកណ្ដាលគេណាចេញមកច្រើនមែនទែន